វាចាំយកកូនវាមួយយ៉ាងដែរលោកគ្រូប៉ុន្តែយើងវាចំណាយរយៈពេលយូរបើយើងចាំដាក់សាច់ទៅវាឆាប់បានចំណូលប៉ុន្តែយើងទិញបានថោកដែរហ្នឹងបានវាបានចំណូលគោយើងឡើងសាច់លឿនទៅបានចំណូលខ្លះវាខិនបានលឿនជាងយើងចាំយកកូនបើចាំយកកូនវាចំណាយរយៈពេលយូរចំណាយយើងចាំយកកូនវាអាចមួយឆ្នាំជាងមិនបានចំណូលហើយបើយើងចាំយកសាច់ចេះគោណាឡើងលឿនទៅវាត្រឹមមួយខែជាង2ខែយើងបានចំណូលចូលហើយប៉ុណ្ណឹងសំខាន់លើយើងទិញបានមេច្បកវាធូរសមរម្យដែរអាហ្នឹងបានអាចបើយើងទិញថ្លៃទៅអាចនឹងទប់ទល់ហើយនឹងខាតតិចតួចវាព្រោះយើងចំណៃស៊ីវាចុះលុយបើយើងទិញបានសមរម្យទៅនឹងចំណេញនេះវាឡូវដល់ទៅឆ្ងាយដែរវាចិត្តចិត្តនេះយើងពិបាកដែរវាយើងនៅយើងនេះវាចង់អស់គោភូមិភូមិនៅគោតិចតួចភូមិខ្លះនៅគោ4 10 20អញ្ចឹងវាអត់សូវមានខ្លះខ្លះយើងទិញផ្ទាល់ខ្លួនឯងទៅមើលផ្ទាល់ជួនកាលយើងខ្ជិលទៅគោ1គោ2អញ្ចឹងទៅគេទិញឲ្យអញ្ចឹងយើងពឹងគេគ្រូគេលើងស្លាប់ស្គាល់គ្នាទុកចិត្តគ្នាឲ្យគេទិញឲ្យទៅយើងចាំឲ្យទៅឡានឲ្យលម៉អីទៅយកថ្លៃធ្នូអីអាហ្នឹងតាមគ្រូគេធ្លាប់នេះដែរគេធ្លាប់ទិញធ្លាប់ដាក់ឲ្យយើងគេអាចតវ៉ាទៅគេសួរយើងទំនាក់ទំនងមួយយើងទៅយើងអាចយកកើតមិនកើតអីនឹងសម្រាប់លើយើងម្ចាស់លុយដែរគ្នានោះបានតែដើរមើលដើរអីឲ្យលេងសូវមានទេគោយើងតាមភូមិនេះគោនេះនៅគោប្រហែលផ្ទះហ្នឹងនៅតែពួកពួកអ្នករហ្នឹងវាមានគោ4 5 4 10អញ្ចឹងហ្នឹងដោយសារកាលមួយឆ្នាំពីរឆ្នាំមុនគោវាធ្លាក់ពេកគ្នាចាំរត់មិនរួចវាអត់មានប្រាក់ចំណូលវាបានថោកកូនធ្លាក់មក1 50 60ម៉ឺនហើយមួយឆ្នាំចិត្តមួយឆ្នាំប៉ុណ្ណោះវាបានហើយតឥឡូវគោវាឡើងថ្លៃអស់គោលក់ចោលអស់ហើយ។